រឿងអូនរត់តែឆ្នះបងរត់តែជួចចិត្តភាគទី12ស្នេបអសម័យតិចតិចគេលើកដៃខ្ទប់មាត់លួចញញឹមដែលការជួចចិត្តដែលធ្លើត្រូវម៉ាលីត្បក់មកវិញបានមួយឆ្ងាញ់ដែលហ៊ាននិយាយស្ដីប្រមាថមើងងាយបែបនោះដបងគេក៏រៀងភ័យបន្តិចដែរមិនស្មានថាធ្លើហ៊ាននិយាយស្ដីគួរស្អប់ដាក់ម្ដាមនិងគិតថាម្ដាមមិនហ៊ានតបតើឃើញបែបនេះហើយរឿងសបាយចិត្តបន្តិចម៉ាលីពូកែដែលអាចធ្វើឲ្យធ្លើស្លេកស្លាំងមុខបានព្រោះតាមដែលគេចាប់នៃបានធ្លើត្រូវម៉ាលីចេតថាល្ងងនោះឯងហើយមកទៅស្មៃខ្លួនក៏ដឹងដែរថាត្រូវជួយបែបសុភាពរៀបសារទៀតផងគេចង់តែទៀតដៃឲ្យទេសាក់សំហើយដែរជាចវៃស្រីរបស់ផ្ទះនេះអើអញ្ចឹងទេខ្ញុំប្រហែលជាយល់ច្រឡំសូមអភ័យទៅផងតែភាសាអ្នកនាងល្អណាស់ Taylor ខ្មើមុខខ្លួនឡើងយកទៅត្រូវពេលត្រូវម៉ាលីងាកមកខំធ្វើឲ្យនាងទៅមុខមិនរួចមួយខណៈហើយក៏ត្រូវសម្របសម្រួលទឹកមុខឲ្យធម្មតាក្តាប់បែកដែរតិចស្រេបមុខស្រេបឆ្លាំងក៏ឡើងក្រហមតិចតិចអើក៏ដែរសរសើរខ្ញុំអាចអាននៅសរសេរបានតិចតួចតែស្ដាប់បានល្អណាស់ម៉ាលីញញឹមប្រាប់តែបែកដងលុតញាប់ខ្លាំងណាស់គេក្តាប់ដៃណែនដាក់លើផ្លូវដកដង្ហើមចូលឲ្យពេញសួតចង់ដឹងដូចគ្នាថាអ្នកនៅចំពោះមុខចង់លេសៀតណាទៀតដែលនាងមិនចូលចិត្តស្ថានភាពបែបនេះព្រោះវាថាប់ដង្ហើមផឹកតែល្អជាងនំមីឆ្កាញ់ដល់ហើយនាងម៉ាលីភ្លក់មើលតើអាថេឡាព្យាយាមញញឹមដាក់ម៉ាលីដោយបបោម៉ាត់ញោមុននឹងទាញចាននំហិចឲ្យដើម្បីដៃគូសន្តានភ្លក់នាងធ្វើជាដាក់ចាននំទៅចិត្តពេញតែរបស់ម៉ាលីដែលឃើញថាស្នេបតើបតែថែមទឹកតែឲ្យហើយពេលដាក់ចាននំចុះនាងក៏រលាស់ដៃទៅត្រូវពេញតែធ្វើឲ្យទឹកតែក្តៅនោះស្រោចទៅលើភ្លៅរបស់ម៉ាលីអះអើយម៉ាលីស្រែកផ្លាត់មាត់នឹងភ្ញាក់ព្រឹកពេលត្រូវទឹកក្តៅស្រោចលើភ្លៅនាងរហ័សក្រវាពេញតែចេញមកក៏ក្រហមងៀងព្រឹបផ្សាសំណាងល្អទឹកតែមិនក្តៅពេកមិនចឹងជើងនាងឆ្អិនបាត់ទៅហើយអះខ្ញុំសុំទោសខ្ញុំគ្មានចេតនាធ្លើធ្វើជានិយាយដោយភិតភ័យរហ័សទីក៏សាញ់ជូតមាត់មកជួយជូតតែក៏លួចញញឹមពេញចិត្តមិនឲ្យនរណាឃើញម្ដាមញ៉ាំអាចហើយស្នេបរហ័សសួរដោយការព្រួយបារម្ភគេយកទឹកកកដាក់ក្នុងកំណាត់ហុចឲ្យម៉ាលីដើម្បីស្អំមិនអីទេផ្សាបន្តិចសំណាងដែរមិនក្តៅខ្លាំងម៉ាលីក្រវិក្បាលញញឹមដាក់ស្នេបនិងយកកន្សែងខ្ចប់ទឹកកកមកដាក់លើផ្លូវត្រង់កន្លែងដែលត្រូវទឹកក្តៅស្រោចភ្លាមនាងស្លៀកខោកប៊ូយវាជួយបានខ្លះហើយទឹកកកក៏អាចជួយបានមួយកម្រិតទៀតដែរខ្ញុំគ្មានចេតនាទេនេះម៉ាលីមិនអីទេបាននៅ Taylor មិនបានតាំងចិត្តមែនបន្តិចទៀតវាល្អប្រសើរហើយពេលនេះវាក្រាន់បាម៉ាលីប្រាប់ Taylor ដែលទឹកមុខស្ងប់គំគិតថានាងមិនដឹងថា Taylor មានចេតនាវាពេញតែឲ្យកំពប់លើផ្លូវរបស់នាងព្រោះពលិភ្នែករបស់ Taylor មិនបានខូចចិត្តដោយតែមាត់នេះទេនាងលួចឃើញ Taylor ពេបមាត់ដោយពេញចិត្តទៀតផងម៉ាលីគិតថាខ្លួនឯងមិនបានប្រឹកភ្នែក Taylor មានចេតនាតែនាងមិនចង់មានរឿងមានរ៉ាវទៅមិនលោឡាព្រោះទោះជាយ៉ាងណាក៏គ្មានផតតាំងអីថា Taylor មានចេតនាធ្វើម៉ាលីនាងកាត់អីអេនដៀដែលកំពុងតដាសម្ដៅក៏រត់មករកយ៉ាងលឿនពេលឃើញភាពឆ្លៅគេស្ទឹងមកអង្គុយចិត្តចាប់ដៃរបស់ម៉ាលីដែលកាន់កំណាត់ខ្ចប់ទឹកកក់នឹងទាញដើម្បីសមើមុននឹងធូរទ្រូងស្មានថាមានរបួសអីកាត់អីអេនដៀសម្លឹងមុខនាងក្រុមហើយក៏សួរដល់សម្ដែងដល់ស្រទុនទឹកតែកំពប់លើនាងក្រុមខ្ជិបបបមាត់មុននឹងតបហើយក៏ទាញដៃគេចេញដោយដាក់ទឹកកក់ទៅកន្លែងដាំពេលនេះមានអារម្មណ៍ថាផ្សាតិចតិចស្អែកនេះប្រហែលជាហើមសុំកុំឲ្យពងអសោះអ្នកណាធ្វើកំពប់អេនដៀងាកត្រូវស្នេបដែលទឹកមុខមុំសួរណាប់ដែលសម្ដែងកាច់ខុសពីពេលដែលសួរម៉ាលីអំបាញ់មិញដូចមិញនឹងដីអឺនៅនាងថេឡឺវាដៃត្រូវពេញតែទៅទឹកតែកំពប់លើភ្លើងនៅនាងម៉ាលីស្នេបរហ័ស5ខ្ញុំគ្មានចត្រាទេលោកអេនដៀខ្ញុំសុំទោសថេឡឺឃើញទឹកមុខរបស់អេនដៀហើយក៏មិនសូវស្រួលចិត្តខ្លាចគេរករឿងពេលនេះបេះដូងរបស់នាងលុតញាប់ខ្លាំងណាស់រហ័សបដិសេធដោយសម្ដែងញ័រទឹកមុខក៏ស្រេកស្លាំងបើអញ្ចឹងខ្ញុំសុំទោសសិនហើយខ្ញុំសុំមើលរបួសបន្តិចស្នេបយកឆ្នាំតើឲ្យនៅបន្ទប់ផងអេនដៀខំថ្មីឡើងប៉ាងធ្ងៀមដែលកំហឹងទៀងកំណាត់ខ្ចប់ទឹកកកចេញពីដៃរបស់ម៉ាលីទៅដាក់លើតុកហើយលើកបីនាងក្រមុំនាំដើរចូលទៅក្នុងភូមិមួយគ្រឹកភ្លាមម៉ាលីមិនបានត្រៀមខ្លួនភ្ញាក់ព្រឹកទៅលើកដៃអបកោរបស់អ្នកកំឡោះមករបស់នាងក្រហមងៀងដែលកាអឹមអៀនតាមមហិនរើបបំរះនិងផ្សារផ្លូវចង់ស្រាក់ខោចេញដើម្បីមើលមុខរបួសខ្លាចថាវាធំនិងធ្ងន់ធ្ងរ
អឡូអិនឌីសនៅនេះទៅលើត្រឡប់ទៅវិញទេខ្ញុំនឹងបានជួយដំណើរប្រត្រូវយកឆ្នាំទៅឲ្យលោកអិនឌីសនៅបន្ទប់បាច់ជួយដំណើរទេខ្ញុំទៅវិញខ្លួនឯងបានទៅលើងាកទៅខំថ្មិញតបស្នេបដល់ការមិនពេញចិត្តទៀងទៀងកបោធ្វើមុខឆើយដាក់ហើយដើរចេញពីត្រង់នោះសំដៅឡានរបស់ខ្លួននិងបើកចេញពីភូមិមកគ្រឹកកនសេសដល់ការមួម៉ៅសំណាងដែលអិនឌីសមិនបានរករឿងព្រោះក្រំទៅឃើញមុខកាយរបស់គេក៏ធ្វើបេះដូងនាងញយទៅត្រឹតទៅហើយដល់សារមិនធ្លាប់ឃើញស្នេបតាមមើលថេលើហើយក៏ដកដង្ហើមធំនិងគវិក្បាស់ហួសចិត្តមុននឹងមនីមនីចូលទៅក្នុងភូមិមកគ្រឹកដើម្បីរៀបចំថ្នាំឲ្យអិនឌីសអិនឌីសបៃម៉ាលីទៅបន្ទប់ដេកវិញហើយដាក់នាងថ្នមថ្នមលើក្រេមុននឹងឈរត្រង់ខ្លួនធ្វើខ្សែភ្នែកដាក់សម្លឹងមើលនាងដែលកិត្តតែអង្គុយឈ្ងោកមុខមិនចាប់អារម្មណ៍គេស្រាប់ខោចេញអ្នកបញ្ជាដល់សម្លេងម៉មខណៈដែលខ្លួនឯងបាត់ដៃអាវដល់កដៃប្រលេះលេវខាងលើពីក្រាប់បង្ហាញឲ្យឃើញដើមទ្រូងធំទូលាយតែច្រត់ចង្កេះពេលអ្នកនៅលើក្រេធ្វើជាមិនចាប់អារម្មណ៍គេប៉ុន្តែពេលដែលគេប្រាប់ឲ្យស្រាប់ខោក៏រហ័សងើយមុខមកមើលតែម្ដងស្អីគេនាងក្រមុំងើយមុខសួរដល់មិនប្រកាសចិត្តថាបានលើអ្វីខុសឬអត់ឬថាតើជានាងមានបញ្ហាស្រាប់ខោខ្ញុំមើលមុខរបួសអន្តៀតដើរមកចិត្តសឹងទៅបៀតទៅហើយព្រមទឹកស្ដាប់ដល់សម្លេងកាច់និងធ្វើមុខមាំប្រកបបជាបាសិនម៉ាលីមិនព្រមស្រាក់ខោគេនឹងចាប់សម្រានទឹកចាញ់សិនទេចាំខ្ញុំស្រាក់ដល់ខ្លួនឯងនាងក្រមុំធ្វើមុខខ្មោកដាក់មុននឹងប្រាប់ឲ្យគេចាញ់ពីបន្ទប់នេះនាងក៏ចេះខ្មាស់ខ្លះដែរដែលសុកសុកគេមកបញ្ជាឲ្យស្រាក់ខោនៅចំពោះមុខរបស់គេតែឈួតនេះមុខក្រាស់មែនទែនខ្ញុំមិនចាញ់បើនាងមិនស្រាក់ខោខ្ញុំនឹងស្រាក់ឲ្យម៉ាលីចង់ចាំមិនហើយខ្ញុំក៏មិនចាញ់តាណាដែរអន្តេញញឹមចង់មត់ដល់ទឹកមុខពព្រើមហើយញាក់ស្មាបន្តិចដាក់ដៃចុះពីចង្កេះមិនត្រឹមតែគម្រាមទេគេនៅលើតរកដៃទាំងពីរក៏ត្រៀននឹងពុកខំខៀងរៀងទៅស្ដាំងដល់រវងដៃដល់រងមាំមុននឹងលោមុខទៅចិត្តតាល់តែចង់ច្រមសឹងទៅជល់នឹងថ្ពាល់របស់ម៉ាលីប៉ុន្តែនាងក្រមុំងាកមុខគេចធ្វើឲ្យអន្តេអត់អស់សម្ដេចមិនបានតែក៏នៅធ្វើមុខមាំសម្លេងកាច់ដាក់សិនខ្ញុំស្រាក់ខ្លួនឯងបានលឹកថាចេញសិនទេខ្ញុំធ្វើវាមិនស្រួលម៉ាលីលើកដៃរុញដើមទ្រូងរឹងមាំបេះដូងរបស់នាងលោតឌុដាក់មិនត្រូវចង្វាក់មុខក្តៅភេភេក្រហមងៀងភ្លាមខ្យល់ដង្ហើមក្តៅក្តៅរបស់គេស្រោចលើថ្ពាល់របស់នាងធ្វើឲ្យមានអារម្មណ៍ស្រីស្រាប្រឹសសម្បខ្ញាក់ខ្ញាក់ពេញខ្លួនហើយនៅមានសម្លេងមាំនោះទៀតធ្វើឲ្យនាងញយបេះដូងកាន់តែគេលោមុខមកជិតកាន់តែធ្វើឲ្យនាងអំអៀនព្រោះតែភាពសង្ហារបស់គេឆាប់ឡើងបន្តទៀតស្នេបយកថ្នាំមកឲ្យអេនឌីសលើកចិញ្ចើមនឹងលោកដែរផ្ងើចង្ការរបស់នាងក្រមុំអបសាភ្នែកជាមួយគេសម្លឹងមើលភ្នែកដ៏សន្ទន់របស់ម៉ាលីដែរខ្សែភ្នែកកាចមុននឹងប្រាប់ដែរសម្លេងបែបបួយមុននឹងឈ្មោះថាបបោមាត់ក្រមុំលឿនដូចព្យុះហើយក៏ងើបចេញលឿនដូចព្យុះដូចគ្នាធ្វើឲ្យម៉ាលីកាន់តែក្រហមមុខដោយពេញប៉ះទុំអេនឌីសអស់សម្លេងដាក់តាមកោដែលការជួយចាត់គេមាត់ក៏ញយចេញជាស្នាមញញឹមហើយក៏មិចភ្នែកដាក់នាងមួយខ្វាច់ធ្វើឲ្យនាងអៀនលែងលោកលោកថាចេញតែម៉ាលីរុញដើមទ្រូងធំទូលាយប្រាប់គេដល់សម្លេងខ្សាខ្សាខ្លួនប្រានក៏ញយទៅត្រឹតដល់ភាស្រីស្រាប់នាងកិច្ចភ្នែកខំបបោមាត់ណែនហើយក៏ត្រូវក្តៅមុខភេភេពេលត្រូវគេអានមកថាថ្ពាល់មុខសើនមុននឹងងើបទៅឈោអាប់ដៃមើលដល់មិនមាត់មិនកនឹងជាការបង្កប់បង្ខំដែរប៉ុន្តែកែភ្នែកមុតស្រួចជាពលឹកភ្លេចភ្លេចមានការពេញចិត្តដែលបានលុតដំនាងក្រមុំបានខ្លះផ្ដាច់ការបំផិតនាងក្រមុំនិយាយរងើរងើមុននឹងទាញភួយដណ្ដប់ផ្លូវរបស់នាងហើយរហ័សប្រលេះលើខោទាញរូតទម្លាក់មុននឹងទាញខោកបុយចោះយឺតយឺតដោយសារសាច់កំណាត់ក្រាស់វាប៉ះនឹងមុខរបួសធ្វើឲ្យផ្សាតិចតិចធ្វើឲ្យនាងចង់ចិញ្ចាបបន្តិចហើយក៏ធ្លាក់ឧទានធ្វើឲ្យអ្នកកំឡោះសឹងទៅស្ទុះទៅចាប់ទាញសម្រាប់វាអើយនាងក្រមុំ
ទៀងខោទម្លាក់ទៅដល់ចុងជើងហើយក៏ប្រុងឆ្ងោកទៀងប៉ុន្តែភួយក៏របូតធ្វើនាងត្រូវចាប់ទៀងភួយសិនមកនេះខ្ញុំជួយអេនឌីក្រវិក្បាលដល់ការរអាចិត្តគេមិនខ្វល់អ្វីទាំងអស់ក្រៅពីអោនទៅជួយទៀងខោរបស់នាងធ្វើឲ្យនាងក្រមុំអៀនមកក្រហមម្ដងទៀតដៃក៏ក្តាប់ភួយចាប់សុំមើលរបួសបន្តិចអេនឌីបោះខោកបួយទៅចុងក្រែហើយងាកមកចាប់អារម្មណ៍អ្នកនៅចំពោះមុខគេចង់មើលថារបួសធំប៉ុណ្ណានឹងពងឬអត់បាត់ធ្ងន់ធ្ងរនឹងបានហៅពេទ្យមកមើលនៅផ្ទះឬបញ្ជូនទៅមន្ទីរពេទ្យមិនបាច់ក៏បានចាំខ្ញុំលាងរបួសឲ្យខ្លួនឯងនាងក្រមុំបដិសេធដៃក្តាប់ភួយកាន់តែណែនដល់ការផិតភ័យមុខក៏ក្រហមងាំងណាស់គីមរឿងច្រើនមែនមកនេះអេនឌីជជក់មាត់នៅដើមកដល់ការខ្នើចិត្តគេចង់ចិញ្ចើមមុននឹងចាប់ដៃរបស់នាងលើកផុតក្បាលហើយក៏កន្ត្រាក់ភួយចេញពីផ្លូវលឿនដូចព្យុះបោះវាធ្វើឲ្យគេមើលឃើញជើងសាឡូនមានស្នាមក្រហមប៉ិនបាត់ដៃតែក៏មិនបានពងតើធ្វើឲ្យគេធូរចិត្តហើយអេនឌីក៏ត្រូវប្រឹងលេបទឹកមាត់យ៉ាងលំបាកពេលខ្សែភ្នែករំកិលមកខាងលើបន្តិចឃើញផែនទីពោះខ្មៅដាក់បាត់បាំងភាពទន់ជ្រាយរបស់នាងក្រមុំជើងសាឡូនទ្វារចូលគ្នាដាក់ព្យាជាមអង្គញ់ជើងដើម្បីបាត់បាំងមិនឲ្យគេបានឃើញច្បាស់ព្រោះតើការអំអៀនស្នាមក្រហមនោះនៅលើផ្លូវលមមធ្វើឲ្យអ្នកកំឡោះរំកើខ្សែភ្នែកមកឃើញម៉ាលីក៏លើកដៃរុញស្មារបស់គេខ្លាចគេធ្វើអ្វីផ្សេងព្រោះនាងមិនទុកចិត្តគេថយចេញទៅនាងក្រមុំក្តៅមុខភេភាយព្យាយាមងាកខ្លួនមិនឲ្យគេប្រើខ្សែភ្នែកបបអង្អែលបានទើបស្រែកប្រាប់ឲ្យគេថយចេញឆ្ងាយដល់សំឡេងញ័រស្នាមធំដែរតែមិនគួរណាពងចាំខ្ញុំលេបថ្នាំឲ្យអេនឌីព្យាយាមទប់អារម្មណ៍ក្តៅគគុកឲ្យពេលនេះចាប់អារម្មណ៍តែរបួសទាំងដែលបែកដងលូតញាប់ញ័រខ្លួនប្រានក្តៅភេភាយដោយតម្រូវការអ្នកកំឡោះមិនចាប់អារម្មណ៍ការតតាំងរបស់ម៉ាលីគេលោកដៃប៉ាស្នាមក្រហមនោះថ្នមថ្នមព្រោះខ្លាចនាងឈឺហើយក៏ជជក់មាត់ដល់ការខ្នើចចិត្តពេលនាងផ្អៀងខ្លួនកិច្ចមិនព្រមឲ្យគេលេបថ្នាំរបួសឲ្យលោកនេះនាងក្រមុំព្យាយាមរញច្រានគេឲ្យចេញឆ្ងាយក្រាន់តែគេប៉ះថ្នមថ្នមក៏ធ្វើឲ្យនាងមានអារម្មណ៍ដូចមានចរន្តភ្លើងរត់កាត់ធ្វើឲ្យញាប់ញួរមុខក៏ក្តៅដល់ការអឹមអៀនអេនឌីងើមើលមុខនាងក្រមុំដែរកិច្ចភ្នែកនិងប្រុងស្ដីឲ្យនាងនៅឲ្យស្ងៀមតែក៏ត្រូវបង្អាក់ដែរសម្ដែងគួរទ្វាតកតកតកអេនឌីដកដង្ហើមធំងើបឈើពេញកំពស់មុននឹងស្ទុះទាញភួយដែលនៅក្បែរនោះមកគ្រប់ជើងរបស់ម៉ាលីរួចរាល់ទៅដើរទៅបាក់ទ្វារថ្នាំលោកឥណ្ឌាចង់ឲ្យតាមពេទ្យដែរទេស្នេបហុចថាថ្នាំឲ្យព្រមទាំងស៊ូនាំជវាយក្រៃលោកម៉ាលីមានអាការៈធ្ងន់ធ្ងរនឹងបានតាមពេទ្យមកផ្ទះមិនបាច់ទេចាំខ្ញុំលេបថ្នាំឲ្យនាងរបួសមិនពងអាចគ្រាន់តែផ្សះក្តៅបើធ្ងន់ធ្ងរខ្ញុំនាំនាងទៅពេទ្យចាំមើលអាការៈបន្តិចទៀតអេនឌីប្រាប់ស្នេហ៍ព្រោះគេមើលមុខរបួសរបស់នាងត្រមុំរួចរាល់ហើយគឺមិនឃើញថាមានរបួសអីធ្ងន់ធ្ងរលេបថ្នាំទៅគង់តែជាបាទបើអញ្ចឹងខ្ញុំសុំទៅសិនហើយបើមានការអីសូមហៅស្នេហ៍ងក់ក្បាលនិងក្លែកមើលម៉ាលីនៅក្នុងបន្ទប់ដេកបន្តិចតែអេនឌីយកខ្លួនបាំងដោយហួងហែងធ្វើឲ្យគេសាច់ហេះហេះដាក់ចង្វាយមុននឹងសុំចុះទៅខាងក្រោមបើសិននៅយូរអាចនឹងត្រូវសម្លាប់ចោលបានព្រោះអេនឌីបាញ់ខ្សែភ្នែកកាច់មករកអេនឌីងក់ក្បាលមុននឹងបាត់ទ្វារ
បែរខ្លួនដើរទៅរកម៉ាលីដែលអង្គុយនៅលើគ្រែថ្ងៃនេះគេធ្វើជាលោកគ្រូពេទ្យចាំបាច់ឲ្យក្មេងស្រីក្បាលរឹងបន្តិចអេនឌីគិតដែលមានអារម្មណ៍ល្អថ្នាំមកហើយចាំជូតសម្អាតហើយចាំលេបថ្នាំអេនឌីដាក់ថាសថ្នាំលើថាសថ្នាំថ្នាំមុននឹងងាកមកប្រាប់ម៉ាលីដែលងាកមកមើលមកគេមុននឹងដាក់ភ្នែកដល់ការប្រឹងប្រចាំព្រោះសម្ដីដល់ពីរោះរបស់គេមិនបានធ្វើឲ្យនាងទុកចិត្តគេងាយងាយខ្ញុំសំធ្វើខ្លួនឯងនាងក្រមុំព្យាយាមអង្វរកមិនចង់ឲ្យគេធ្វើព្រោះមិនចង់ឲ្យគេប្រាក់ខ្សែភ្នែករបស់អង្អែស្បែករបស់នាងប្រាប់តាមត្រង់ចាស់ថាមិនសាំនឹងមានអារម្មណ៍អឹមអៀនណាស់ពេលគេប៉ះពាល់ម្ដងវាមានអារម្មណ៍ស្រីស្រាប់កំរឹងក្បាលម៉លីអេនឌីធ្វើភ្នែកកាច់ដាក់ព្រមទាំងនិយាយដល់សម្ដែងកាច់ដើម្បីមិនឲ្យម៉ាលីបដិសេធបានមនុស្សឈួតអំណាចម៉ាលីងើយមុខមើលគេមុននឹងនិយាយគំរោះគំរើយដាក់ដែលមិនបានតាំងចិត្តព្រមទាំងបាញ់ខ្សែភ្នែកងងក់ដាក់ទៀតផងហើយក៏ខ្ជិបបបោមាត់ណែនធ្វើមុខដូចបាយប្អូមអ្នកណាទៅចាប់អារម្មណ៍អេនឌីញាក់ស្មាបន្តិចដាក់បង្គុយក្បែរនិងទាញភួយចាញ់ពីដៃនាងជឿជឿនព្រមទាំងធ្វើមុខកាច់ដាក់ពេដែលឃើញថានាងមិនព្រមប្រលែងភួយងាយងាយនាងនៅតែក្តាប់ណែនរឹងក្បាលទៀតហើយតែខ្ញុំចាប់សម្រាប់ទាំងអស់ម៉ូលីចង់ចឹងទេអេដៀគំរាមឲ្យទាញភួយចាញ់ពីដៃរបស់នាងឲ្យបាននាងក្រមុំរហ័សទាញអាយឺតទម្លាក់បាត់បាំងកន្លែងសំខាន់លឺដោយភ្ជុះមុខកក្រហមខ្លួនប្រាណក៏ញួរដល់កាអឹមអៀនអេដៀចាប់ជើងសាឡូនរបស់នាងក្រមុំដាក់លើភ្លៅរបស់ខ្លួនហើយក៏ចាប់សង្កត់ពេដល់នាងក្រមុំបំរះអើយម៉ាលីអូទៀតដល់ការភ្ញាក់ផ្អើលនាងវិតតែផ្ងាក្រោយត្រូវលើកដៃមកខាងត្រៀនពូកចំណាយមកខាងទៀតត្រូវទាញជាយអាវបាត់បាំងកន្លែងសំខាន់ដល់ឯចាបាត់ក្នុងការអង្គុយវាធ្វើឲ្យញញើតព្រោះជើងទាំងពីរកន្ធែកមកខាងសំយ៉ាងចុះក្រោមមកខាងដាក់លើភ្លើគេបាត់ដៃរបស់គេដែលប៉ះត្រូវនោះធ្វើឲ្យនាងស្រីវស្រាញ់ញួរបៃដងអេនឌីដកដង្ហើមចូលឲ្យពេញសួតព្រមទាំងខំថ្មីណែននឹងលូកដៃតែយកកំណាត់ទៅទឹកដែលស្នេបរៀបចំឲ្យមកជូតមុខរបួសថ្នមថ្នមពេលរួចរាល់គេក៏យកបំពង់ថ្នាំមកច្បាច់លាបដោយធ្វើស្រាស្រាលម៉ាលីកន្ត្រាក់ជើងបន្តិចប្រុសភាពទៅជារបស់ថ្នាំហើយម្រាមដៃកំណាច់ដែលនៅតែអង្អែភ្លើរបស់នាងស្រាស្រាលនោះទៀតធ្វើឲ្យនាងខ្ជិបបបោមាត់ណែនបានហើយម៉ាលីស្រែកប្រាប់គេដែលសម្ដែងញុះទៅត្រើតពេលមានអារម្មណ៍ថាគេលាបថ្នាំឲ្យរួចរាល់តែមិនព្រមដកដៃចេញអេនឌីដកដៃមុននឹងងើយមើលនាងក្រមុំដែលសាច់ញឹមញឹមដាក់គេដាក់បំពង់ថ្នាំចុះនិងអានខ្លួនទៅរកធ្វើឲ្យម៉ាលីអានកិច្ចរហូតដល់ខ្លាចជាការដេកនៅលើគ្រែដោយមានអេនឌីតាមទៅត្រួតពីលើខំខៀងនាងមិនអត់រើបំរាស់ទៅណាបាននាងក្រមុំលើកដៃរុញស្មានឹងដើមទ្រូងរបស់គេដោយបែដងលោតញាប់ប្រោះឈួតនេះមិនព្រមនិយាយថែមទាំងលមុខមកជិតទៅសោខ្លួនមកបៀតកែភ្នែកក៏ខ្លើនមិនគួរឲ្យទុកចិត្តលោកចាំងធ្វើអីថាចេញទៅលោកអេនឌីម៉ាលីធ្វើមុខក្រមើព្រមទៅព្យាយាមរុញច្រានប៉ុន្តែគេរឹងដូចជាថ្មដារញយ៉ាងណាក៏មិនព្រមកំរើកថ្នាក់នាងទាំងទៀះទាំងតាប់ទាំងខ្ញៅទាំងខ្ញាំទាំងខ្ចាញ់ក៏គេនៅតែមិនរគោះរង្គើសំរង្វាន់បន្តិចអេនឌីជ្រឹមភ្នែកមើលអ្នកនៅខាងក្រោមហើយអង្វរសំរង្វាន់ដែលសម្ដែងស្អកខ្លួនប្រានក្រអោប្រហើររបស់ម៉ាលីធ្វើឲ្យគេសឹងទៅទប់ចិត្តខ្លួនឯងមិនបានរង្វាន់ស្អីលោកនាងក្របំភាំងនិងសម្លឹងមើលគេដោយទឹកមុខភ័យភ័យនិងសួរដល់សម្ដែងខ្សាខ្សាគឺបីមកលៀបឆ្នាំរបួសនឹងអីកំពុងជិតចាប់បានប្រិមត្តជាទីស្រឡាញ់រងចាំតាដល់ស្ដាប់ភាពបន្តនៅវេលាក្រោយទៀតបាយបាយ